បាទគោរពជម្រាបសួរបងប្អូនបាទនេះសកម្មភាពទៅលេងនៅខាងសំឡូតណាបាទខាងសំឡូតពីម្សិលមិញណាបាទនេះបងប្អូននេះបានឃើញនេះបាទគេថាវីដេអូរៀងវែងទៅបងប្អូនអើយមើលរៀងថាបាទថាធុញឯងអូសានលងសានលងថាទៅណាបាទកាត់សង្ខេបឲ្យចូល20នាទីជាងទៀតណាបាទនេះវែងណាមិនសាច់នឹងដើរច្រើនកន្លែងណាបាទមួយថ្ងៃវាល្ងាចរយដើរហ្នឹងមួយថ្ងៃវាល្ងាចទៅយប់ជឹកដើរមកដល់ផ្ទះវិញម៉ោង 7:09 ណាបាទចេញទៅម៉ោង 6 ព្រឹកណាបាទនេះចេញទៅពីម៉ោង 6 ព្រឹកមកដល់ផ្ទះវិញចូលម៉ោង 7:09 បាទម៉ោង 8:40 ជាងបាទនេះពីព្រឹកដល់ចេញទៅនេះបាទនេះដល់ទឹកដីសំឡូតដល់ទឹកដីសំឡូតនេះបាទនេះបាទថ្ងៃនេះធូរថាឃើញថាចង់ទៅឃើញចកាផ្ទាល់ផ្ទាល់ចឹងធ្វើឲ្យទិញហូបផ្លែគេបេះមកស្រាច់ចឹងណាដល់ដល់ហើយនេះដល់កន្លែងនេះកន្លែងថាពួកម៉ាក់ក៏ស្គាល់ស្គាល់ហើយក៏ទិញទៅរៀងថាតម្លៃអីចាស់ឬតម្លៃរឿងធូធូដែរមកណាបាទ1គីឡូ13ត្រៃនេះបាទនេះឆ្លៀតប្រពន្ធនឹងប៉ាម៉ាក់ក៏ក្នុងក្រៅរើសទរេនយើងក៏ជួលទៅមើលចកាទរេនចកាសាម៉ៅនៅពីក្រោយផ្ទះគេណែនបាទពួកខាងក្នុងគេដាំចកាពីក្រោយទៅដាក់លក់ពីមុខទៅចឹងណាបាទកន្លែងមិញទិញ13,000 1គីឡូទរេនសំឡូតនេះបាទនេះបាទនេះពួកម៉ាក់ក៏ដឹកដៃគូនស្រីក៏ឯងដើរជួលមើលចកាទរេនហ្នឹងណាបាទនេះចិត្តដល់លើកទី1មកលើកទី1ហេធូបានឃើញនៅដើមទរេនផ្ទាល់ភ្នែកណាស្រាប់តែទិញបានហូបតែផ្លែស្កលមើលឃើញមើលឃើញដើមមើលឃើញដូចឲ្យគេបោះដែរឃើញដែរតែយើងបានទៅឃើញផ្ទាល់ខ្លួនឯងបានទៅប៉ះទៅកាន់ហើយទៅថតរូបថតអីណានេះបាទនេះចឹងថាយាហើយបានទៅឃើញគេម្ដងក៏មកបានហូបតែផ្លែស្កលដើមស្កលប្រវត្តិវាមកពីណាប៉ុណ្ណីមកណាបាទនេះផ្លែថាឆ្នាំនេះផ្លែវាអត់សូវល្អមកផ្លែវាអត់សូវល្អទេចឹងក៏លក់រឿងធូរថ្លៃដែរ13,000 1គីឡូផ្លែរឿងគ្រៀបគ្រៀបដែរមិនសូវវាណែនណែនទេបាទតើកន្លែងផ្សេងទៅ1គីឡូ15,000ណោះឥឡូវខ្លះ1គីឡូ18,000ទៅវាអត់ទៀងទេណាបាទតាមកន្លែងខ្លះអ្នកលក់ខ្លះលក់ថ្លៃទាំងខ្លះលក់ធូរថ្លៃទៅអញ្ចឹងណាបាទតើយើងដើរជ្រេទៅកន្លែងលក់ដូចកណូកូកូកមកគ្រប់កន្លែងគ្រប់ផ្ទះទាំងលក់ដាវលក់រៀនណាយើងជីកជ្រេទៅអាណារឿងធូរថ្លៃយូរទៅនឹងទៅបាទមកនេះឯប៉ាក្មេកក៏ដើរមើលដើមទរេនមើលទៅវាពិចារណាថាយ៉ាងម៉េចយ៉ាងម៉ាវាយ៉ាងម៉េចយ៉ាងម៉េចទៅបាទតើទាំងយើងទាំងខ្ញុំទាំងកាត់នេះក៏ទំឃើញលើកទី1ដែរគាត់ឃើញ2ដងហើយនេះបងខ្ញុំទំឃើញម្ដងហ្នឹងទរេននេះបាទផ្លែមិនសូវមានល្អផ្លែនេះក្តៀបក្តៀបគេមិនសូវមើលថែដល់វារៀងវាអីផងណាបាទហើយសំម៉ៅជាសំម៉ៅអូដល់ហ่ะគ្រប់ទីខាងនោះគឺថាតាមមុខទីតាមអីគេដាំដូចយើងដាំមជូរដាំស្វាយហ្នឹងបាទថាម៉ៅដាំតាមមុខទីតាមអីហ្នឹងផ្លែអាយឯងយងវិញប៉ុន្តែផ្លែមិនសូវមានជាកញ្ចិបចំមកហ្នឹងផ្លែរៀងរីរីដែរណាបាទឆ្នាំនេះផ្លែរៀងរីរីដែរនេះដាំសំម៉ៅដាំសំម៉ៅប៉ុន្តែថត់រៀងថាខ្ញុំមិនសូវប៉ាកែខាងថត់អាចចឹងវិញមើលរៀងវល់មុខទេវាមកអាស្រ័យផងណាបាទខ្ញុំដើរយ៉ាងម៉េចកាមេរ៉ាខ្ញុំវល់តាមភ្នែកខ្ញុំភ្នែកខ្ញុំបែរទៅណាកាមេរ៉ាខ្ញុំបែរទៅណោះដែរបាទនេះទៅមកយើងមកភ្លក់ទូរ៉េននេះបាទគាត់បកឲ្យភ្លក់ទូរ៉េនបាទឆ្ងាញ់មែនទេមិនដឹងថ្មីថ្មីព្រាមព្រាមហ្នឹងយើងក៏ហូបទៅវារីមែនអត់តែឆ្ងាញ់បាទនេះប្រពន្ធពួកម៉ាក់ត្រូវជាពួកម៉ាក់ប្រពន្ធខ្ញុំខ្ញុំខ្សែខាងពុនខ្ញុំទេទៅនេះអានេះយើងភ្លក់នេះបាទមានអារម្មណ៍ថាវារៀងមានជាតិឆ្ងាញ់ជាងយើងទិញនៅតាមផ្សារខាងយើងនេះណាបាទថាយើងទៅវាគេបេះថ្មីថ្មីហើយមួយវាកថាដឹងដើមផ្ទាល់វាដឹងស្រាប់ផងណាបាទមានមកឆ្ងាញ់បាទឆ្ងាញ់ប៉ុន្មានឆ្ងាញ់ដាក់ឡើងហល់ដែរបងណាដាក់ឡើងហល់ហើយបាទឃើញទ្រេនមកចង់គ្រិចទ្រេនណាបងណាឃើញនឹងតលឹតដែរទ្រេននេះបាទចូលដាក់យូរដាក់យូរហើយបាទនៅគ្នាលះមកចែកសិនទៅណាបាទអ្នកលក់គេឲ្យបោករបស់គេយើងភ្លក់ព្រីផងយើងដាក់ឲ្យយើងអស់ថែមទៀតទៅ2ផ្លែភ្លក់2ផ្លែថែមទៀតទៅណាហើយទៅដល់ឡើងលេងលេងទឹកឲ្យដាក់ថែមទៀតដាក់រហូតនេះបាទមានអីចុះយើងទៅតម្រូវឲ្យហូបទូរ៉េនហ្នឹងដាក់មកឆ្អែតរៀងខ្លួនហ្នឹងណាមកឡើងឃើញឡើងបឺទូរ៉េនហ្នឹងណាបឺទូរ៉េនណាអូតើបងឆ្ងាញ់ណាជាតិដាក់យូរប្រាប់ណាបាទ
ដល់ពេលឆ្អែតមកសល់អាម្ដុំត្រង់រុញដាក់គ្នាមានណាហូបបាទនេះប្រពន្ធខ្ញុំនេះបាទនៅគ្នាភ្លក់លេងទៅតែថ្មិចយើងទៅតម្រង់ទៅថាទៅហូបទ្រៀនហ្នឹងបាទទៅហូបមកឆ្អែតបងគេមកថាទៅលាក់មាត់លាក់គាត់ដាក់មកឆ្អែតបងតែពួកម៉ាក់ដល់ចែកទឹកម្ដប់នេះបាទពួកម៉ាក់ប្រពន្ធខ្ញុំហ្នឹងគឺថាគាត់ជិះខាងឯជនជាតិហៅអ៊ីស្លាមចឹងណាចឹងហ្នឹងបាទខ្ញុំសូវស្គាល់ដែរណាបាទគាត់ពាក់បើយើងថាយើងហៅច្បាស់ឲ្យស្រួលហៅថាចាមចឹងទៅបាទថាចឹងទៅបាទខុសត្រូវមកប្រកែកកាន់មកដល់ទៅដែរបាទនេះម៉ាក់ក្មេងយើងប៉ាក្មេងគាត់ឃើញតរៀនយវិដាក់ថតរូបឲ្យគាត់ណាបាទនេះរូបភាពទាំងអស់នេះគឺថាយើងធ្វើដើម្បីអីធ្វើដើម្បីត្រង់ថាដល់ពេលតទៅមុខទៀតយើងចាស់ហើយទៅមើលរូបភាពយើងកាន់មកក្មេងមកកាយវិការយើងរស់រវើកចឹងដូចថាភ្នែកទៅជាទឹកដែរបាទមើលឃើញរូបយើងកាលពីនៅក្មេងអញ្ចឹងទៅណាបាទនេះបាទសម័យជឿនណាស់ថតផុសទុកក្នុងផ្សាយតុងក្នុង Facebook ក្នុង YouTube ទៅណាបាទនេះបាទដើមទរៀនបាទខ្លះក៏ផ្លែច្រើនខ្លះក៏ផ្លែតិចទៅវាតាមនឹងដែរក៏ប៉ុន្តែគាត់ថាឆ្នាំនេះមិនចាស់គាត់មិនសូវមើលថែដល់ទេដល់សារតែវារាំងហើយមើលទៅវាបាទមិនសូវបានបាញ់ឆ្នាំដាក់ជីគ្រប់គ្រាន់ទៅក៏វារៀងក្តៀបក្តៀបដែរផ្លែវាណាបាទនេះបាទខ្លះក៏ដើមធំខ្លះដើមតូចផ្លែយាយយងពេញនឹងឯងបាទទៅឃើញផ្ទះលើកទី1ហើយបាទទៅខាងសំឡូតនេះប៉ិនយើងទៅក៏យើងមានតលេងតែតការទរៀនមកមុខដែរយ៉ាងដល់តលេងតាមកន្លែងទឹកធ្លាក់តាមកន្លែងនេះផ្សេងផ្សេងចឹងទៅមួយថ្ងៃវាល្ងាចផ្កាហើយផ្កាប្រៃរីសតអីចូលអស់ហើយបាទទៅទំនប់ចិនអីចូលអស់ហើយចុះគិតមើលទៅដល់ពីម៉ោង6ព្រឹកម្ដងវិញម៉ោង8:45នាទីវាមួយថ្ងៃវាល្ងាចអីមួយថ្ងៃវាល្ងាចដាក់ឡើងរុំរឹតខ្លួនមកដល់រុំរឹតខ្លួនមិនត្រាដើមនេះផ្លែនឹងច្រើននេះមកផ្លែវាតែបើសិនណាចកាជិបជិបផ្ទះគ្នាបើសិនណាមិនស្មាត់ទៅយើងនិយាយថាកក់ស្អាតបើសិនណាមកដើបេះមួយមួយផ្លែពីរផ្លែដូចមិនដឹងបែរណាថារៀងផ្លែនឹងជ្រៅជ្រៅទៅប៉ុន្តែបើតរៀនផ្លែគេអាចមើលដឹងហើយតែមើលបើបាត់នឹងបាត់បើបាត់ថាគេលួចបាត់ក៏បាត់ហើយប៉ុន្តែមិនដឹងណាលួចទេបើមិនដឹងថាបាត់ដឹងថាបាត់ហើយបើព្រោះផ្លែមកដើមមិនដឹងគេរាប់ផ្លែដែរគេដឹងដែរណានេះប៉ុណ្ណាអាខ្លះក៏ខ្យល់ជ្រុះធ្លាក់ខ្លះដែរបាទដើរនឹងឃើញបងហៅហោមនឹងក្តៅឬបានមកផ្លែដែរនេះអ៊ីនេះឬបានមកផ្លែវាធ្លាក់ខ្យល់ទុំជ្រុះໄວទៅអញ្ចឹងបាទសារម្ចាស់មិនសូវបានមើលដល់ចកាវាធំដែរណាអញ្ចឹងបាទគឺអាដើមនេះវាផ្លែច្រើនជាងគេនេះបើមកមុខក៏បេះអស់ហើយបាទបេះលក់តាមសារមិញចេញទៅគេអស់មកតោនហើយនេះបាទអូវីដេអូអញ្ចឹងហ្នឹងយើងកំសុខចេះចេះថតអ្នកមើលមើលចង់វិលមុខអីមកណាបាទដល់ពេលមកមើលកាត់តវីដេអូខ្លួនឯងដល់ថាអូយថតណាក៏ថតចេះអ្នកមើលមើលវិលមុខងាប់បដ້ອຍនេះហើយនេះមើលតាមផ្ទះគេតាមផ្ទះគ្រប់កន្លែងគេថានេះមានមុខសាក់ដើមស្វាយអីដើមណៃសៅម៉ៅនេះពីគិតមុខអីបើយើងមុខទីយើងធម្មតាដើមស្វាយដើមមានដើមអីប៉ុន្តែគេដើមសៅម៉ៅបាទដើមទុរេននេះហ្នឹងអញ្ចឹងគៀនផ្ទះគេអញ្ចឹងបាទខាងសំឡូតនេះខាងសំឡូតចាស់បាទចេញពីសំឡូតចាស់ទៅសំឡូតថ្មីទៀតបាទអញ្ចឹងគឺថាដើរអញដាច់ដើរមួយថ្ងៃដើរឲ្យវាល្ងាចឡើយមកណាបាទនេះអត់មានបានដើរទិញគោណាទេមួយថ្ងៃនេះគឺថាដើរលេងឡើយដាក់ចិត្តដាក់កាយដើរលេងជុំគ្រួសារមកសប្បាយមកហឹកហៀកប្រយដាក់អាមអស់ដៃអស់ជើងមកបាទអញ្ចឹងគឺថាដើរលេងដើរឲ្យ full អញ្ចឹងប៉ុន្តែនេះនៅមិនទាន់ full អបសិនខ្លាំងទេមកណាបាទដោយសារយើងលក្ខណៈថាយើងដើរមានពេលតិចបាទប្រហែលជាទៅមុខទៀតយើងខាថាខំរលុយរកទៅគាត់ទៅបានច្រើនជាងទៅអាចយើងដើរលេងថា full ដើរលេងមកទឹកអីទៅអាហ្នឹងមិនថាដើរលេងមែនប៉ុន្តែនេះវាថាដើរលក្ខណៈឆក់កាឌីតបាទឆក់កាឌីតមួយថ្ងៃអញ្ចឹងណាបាទយើងដូចមុនមួយបាទតាមដីតាមផ្ទះគេតាមដីភូមិគេដើមសៅម៉ៅបងបាទបើសិនយើងមានបងប្អូនទៅលេងផ្ទះគេដើរឡើងបែសសៅហូបលេងនេះគេបាទតាមផ្ទះតាមអីគេមិតថ្នមអីសិនដើមសៅម៉ៅបងហើយទៅរៀនមកទៅរៀននេះមកណាបាទ
នេះអត្រេះវារៀងល្អល្អទៅក៏យើងហើយម្ចាស់គេដាច់មួយគីឡូ 15,000 មកទិញតែបានប្រមាណ4 5ផ្លែទៅមួយកន្លែង4 5ផ្លែទៅបើកន្លែងមុនមួយគីឡូ 13,000 នោះពួកម៉ាក់ទិញចង់ចង់30 40គីឡូទិញទិញច្រើនបាទនេះចកាទូរ៉េនគេនេះបាទបញ្ជាក់ទៅថាទៅដាក់ឡើងបឿដាក់ឡើងបឿចុះបើទៅតម្រូវហូបទូរ៉េនហ្នឹងហើយដើរលេងក៏ដើរលេងប៉ុន្តែទូរ៉េនដាក់ឡើងបឿម្ដងឃើញទូរ៉េនធំហ្នឹងបាទធំឥឡូវនេះពងធំប៉ុន្តែបាទស្អែកកន្លែងទៀតទៅមុខទៀតនឹងថ្ងៃនេះមិនទូលបើយើងទិញមកទៀតដែរនោះចឹងអញស្អែកស្អែកយើងអាចតែវារៀងភ្លេចទៅដាក់បានទៀតប៉ុន្តែឥឡូវនេះគេពងថាទីបាននេះក៏នឹកឃើញទូរ៉េនចឹងឡើងបឿហើយបាទនិយាយតាមត្រង់ឡើងបឿហើយថាធំហ្នឹងធំឡើងលេងចង់ណាមកលេងចង់ហើយប៉ុន្តែបើស្អែកដូចខាងស្អែកទៀតមិនដឹងយ៉ាងម៉េចទេតែឥឡូវនេះគេពងថាទីបានគេថាយើងស្អែកមែនទេណាគេថាឃើញទូរ៉េនធំរយឲ្យហូបព្រីមិនហូបឥឡូវនេះយាលើដល់យើងហូបស្អែកពេកតែបើថាស្អែកទៅខាងស្អែកទៀតមិនដឹងថាយ៉ាងណាទេប៉ុន្តែឥឡូវនេះគេថាអញ្ចឹងហើយបាទនេះប៉ាម៉ាក់ក៏ពងថាទិញដើរទិញមួយកន្លែង2មួយកន្លែង3មួយកន្លែង4នៅជួយទិញគ្រប់កន្លែងអញ្ចឹងហើយបាទហើយយើងមើលរឿងមើលអាណោះឲ្យល្អៗធំធំឆ្លោះឆ្លោះទៅបាទណាច់ទៅទិញរឿងឲ្យល្អហូបហូបទៅបាទហើយទិញផ្ញើតាផ្ញើយាយខ្លះទៅក៏ទិញផ្ញើឯពុកម្ដាយក៏ដែរអញ្ចឹងបាទនេះទិញសាវម៉ៅទិញមកខុតនៅគ្រប់សត្វហ្នឹងមានទាំងអស់មានតាំងពីទូរ៉េនសាវម៉ៅមកខុតមកឃើញខ្លះមានទាំងអាស្អីគុលេនទៀតបានទិញទិញបានអី3មុខនេះបានមកខុតសាវម៉ៅហើយនឹងទូរ៉េនឯ3មុខនេះបាទនេះតាំងថ្ងៃនេះដើរលេងឲ្យវីដេអូមួយខំកាត់ឲ្យខ្លីៗសង្ខេបតែជួល20នាទីជាងមកហើយនេះទិញថែមទៀតណាបាទខ្ញុំថានឹងគិតដល់ទិញប្រហែលនេះបាទបន្តមកទៀតនឹងរង់ទៀតដែរអូនេះតនេះអូមិនទាន់ផុតពីកន្លែងទិញនេះបាទត្រប់កន្លែងទិញនេះនៅថ្លឹងនៅច្រកនៅអីនេះបាទនេះចុះទៅមានណាទៅតម្រង់អាទូរ៉េនហ្នឹងប៉ុនទូរ៉េនយើងទៅទិញស្មានយើងទៅដល់គេបេះដើមយើងភ្លាមអត់ទៀងមកណាបាទទិញតាមគេបេះមកសាច់ហ្នឹងណាខ្ញុំស្មានទៅដល់ក្នុងចិត្តខ្ញុំស្មានទៅដល់យើងបេះឃើញអាក្នុងអាផ្លែណាយើងចោលប្រាប់គេយូរផ្លែហ្នឹងបណ្ដោយក៏ប៉ុតមែនទេមកណាបាទទូរ៉េនគេបេះមកទុកតាមផ្ទះគេអ្នកក្រុមផ្ទះខ្លះឡើងចូលតោននោះទូរ៉េននោះយើងទៅអាយូរអាគេបេះហើយសាច់ណែនប៉ុន្តែបើយើងទៅប៉ះណាទៅពេលគេបេះថ្មីថ្មីព្រាមព្រាមមកយើងបានទូរ៉េនរឹសច្រើនមកថាយើងទៅក្រោយអ្នកគេលើកលក់អ្នកលើកលក់លើកយកទៅអស់ហើយវាអត់សល់វាក្រោយវារឹងអាទៅស្អាតអញ្ចឹងទៅក៏ទិញអត់សល់បានល្អដែរមកណាបាទនេះក្រោយទៀតគាត់នឹងក្រុមទៀតគាត់ទៅរៀនឡើងណែនបាទនេះចកាទៀតគាត់ប្រយ័ត្នដើមច្រើនតែមើលបានផ្លែច្រើនណាស់ហើយនឹងមើលសៅម៉ៅជិបមើលលបងទៀតគេណែនជិបមើលផ្លូវប្រយ័ត្នបាទបាទដាំហូបលេងបាទនេះហើយនៅខាងឡើងនេះក៏ដាំសៅម៉ៅដែរបាទមើលនេះស្ដាប់ផ្លែណាប៉ុន្តែខ្ញុំថតមិនសូវថាលក្ខណៈតាមមិនសូវបច្ចេកទេសបាទថតវល់តាមភ្លេងខ្លួនឯងតាមដៃដើមឃើញមិនគេថាថតអញ្ចឹងទៅយកអាជាស្រ័យផងបងប្អូនណាបាទខ្ញុំមិនសូវប្រកែខាងថតជំនាញខាងថតដោយសារយើងថតតាមអារម្មណ៍បាទនេះតែមកទៀតយើងទិញទូរ៉េនហូបទូរ៉េនរបស់ឆៃរហើយយើងក៏មកកន្លែងទឹកធ្លាក់សំឡូតចាស់អានេះហៅទឹកធ្លាក់សំឡូតចាស់មកលេងមកហូបបាយសិនប៉ុន្តែយើងបានទៅហូបមាត់ទឹកទេតាមមាត់ទឹកមនុស្សហូបច្រើនទៅរុយរោមមកច្រើនណាស់មើលទៅវាដូចជាមិនសូវស្អាតយើងក៏ចាប់ដើមឡើងមកលឹងលើភ្នំនេះជើងភ្នំនេះបាទទៅក្រៅកទីលក្រៅអីទៅបាទរៀបចំបាយទឹកសិនទៅបាទក្រាជួលមកហូបបាយនេះអស់ថ្លៃហើយកទីលថ្លៃអីមកកទីលនេះ5,000ហើយថ្លៃឡានហ្នឹងមិនសួរពន្ធទេនឹងយុថៃឡានក៏អត់ដឹងដែរបាទនេះតែមករៀបចំហូបបាយបាទម៉ាក់ហ្នឹងក៏ដាក់ឆាមឿនឆាទាវពួកម៉ាក់ហ្នឹងក៏មកហូបគេផ្សេងទៅដោយសារគាត់ជាជនជាតិគាត់ហូបផ្សេងពីយើងគាត់ហូបរួមមួយយើងទេបាទរបស់របរត្រីសាច់គាត់ហូបជារបស់ផងគាត់ប៉ុន្តែយើងហូបជាមួយគាត់បាន
ក៏ប៉ុន្តែបើយើងហូបបោះគាត់បានប៉ុន្តែគាត់ហូបបោះជើងអត់បានទេអញ្ចឹងគាត់ជំនឿចិត្តណានេះកន្លែងទឹកធ្លាក់នេះអូក្មេងៗលូតលេងសប្បាយណាបាទតែមកទៀតយើងហូបបាយហូបអីឆ្អែតហើយក៏រៀបចំចេញទៅវិញបាទនេះរៀបចំឡើងមកចុះទៅនឹងជ្រៅដែរណាបាទបើឡើងគេបើកចុះទៅប៉ុន្តែយើងគេឲ្យជួសទៅទីអ្នកថ្មីថ្មីអីឃើញឡានក្នុងក្រុម2 3ដែរប៉ុន្តែយើងអាចបានទេអាចបានចុះទេវាចរវាចអលវាយើងចណោតផងខ្ជិលចុះបាទសេចក្ដីដាក់ឡានឲ្យក្រៅទៅបាទអញ្ចឹងក៏យើងឡើងមកវិញមកបាទឡើងមកវិញមកបាទថាដើរអញមួយថ្ងៃវាលហៀបបើយើងណាញ់ដើរអាចចប់ទៅអាយុជឹកបាទបាទនេះបន្ទាប់ពីចេញហ្នឹងយើងក៏ទៅកន្លែងផ្កាព្រៃរីសតបាទផ្កាព្រៃរីសតនៅខាងសំឡូតបងប្អូនដឹងហើយបាទកន្លែងគេគេថាកន្លែងគេចុះកន្លែងហៅបោះតង់បាទប៉ុន្តែតង់គេបោះនោះមានសារម៉ាស៊ីនជិះមានអីទាំងអស់នេះប៉ុន្មានសួរត្រៃមិនអីបើយើងមិនដេកមិនអីបងគាត់ទៅលេងទៅថតរូបសិនទិញកាហ្វេទិញតែអីហូបបន្តិចទួយទៅណាបាទនេះទិញទៅឲ្យឡានពូម៉ាក់ទៅពីមុខបាទនាំផ្លូវគាត់ស្គាល់គ្រប់កន្លែងអស់ហើយប៉ុន្តែយើងនេះថាអ្នកដំណើរតាមក្រោយគេទៅគេនាំទៅខាងណាទៅតាមគេទៅគឺមកគឺតាមគេទៅណាបាទហើយរកការជាបើកឡានមកអីគឺថាប្រពន្ធអ្នកបើកទេខ្ញុំគាត់បានថតណាស់បាទថាតែខ្ញុំបើកគិតពុលដូច្នេះគិតអ្នកបើកគាត់គិតទាំងយប់ទាំងថ្ងៃគាត់បើករហូតណាស់បាទបាទនេះកន្លែងដល់កន្លែងផ្កាព្រៃរីសតមកមើលឃើញសិនតើថាគេចោះបោះតង់មកអីគេពេញនួយបាទអ្នកណាដែលមានគូស្នេហ៍ថ្មីថ្មោងឬថាអ្នកទៅរៀបការអីទៅហានីមូនបានបាទប៉ុន្តែទូហានីមូនឆ្អែតក៏យើងនៅមូនតន្ទះទៅបាទនេះហើយយើងឡើងទៅលើដែរបាទឡើងទៅលើបាទថាដើរឲ្យសពគ្រប់ប្លែងបាទដើរបាទគេទៅតែពេលល្ងាចតែប៉ុន្តែយើងឲ្យមានគិតរឿងល្ងាចទៅថ្ងៃនឹងកដៅទេបាទបើយើងទៅដើម្បីដើរលេងបានច្រើនកន្លែងអញ្ចឹងឯងស្មានណាក៏យើងទៅស្មានដែរមិនទៅខ្ញុំទៅច្រើនទេបាទមិនទៅមានដែរវា10 20 30នាទីអីប៉ុណ្ណោះឯងវាមិនមានច្រើនដូចពេលល្ងាចល្ងាចប្រលប់លប់ឬក៏បាក់ទៅហើយខ្ញុំទៅនេះទៅថ្ងៃសុកផងបើស្អីទៅថ្ងៃសៅនេះទៅកំពុងថ្ងៃផុសវីដេអូនេះមិនដឹងថាមនុស្សច្រើនសៅអាទិត្យគឺមនុស្សច្រើនតែថាទៅថ្ងៃសុកទេទៅនេះបាទថ្ងៃសុកវាមិនសូវមានមនុស្សបាទយើងទិញរបស់លម្អក៏យើងតថ្លៃសួលតែបើសៅអាទិត្យមនុស្សច្រើនបបោគេក៏លក់រៀងក៏មើលតាមនឹងដែរណាបាទនេះបាទនេះសិនមកសិនតិចមកឃើញគេចុះបោះតង់អញ្ចឹងមើលតែមិនសិនតិចមកអេមបងប្អូនទៅមិនភ័យខ្លាចដល់ហប់ថាច់កដៅទេហើយឡើងលើភ្នំមានអារម្មណ៍ថាលះហើយតិចលះហំមកណាបាទនេះនឹងភ្នំអីទេបើនឹងហៅតាកន្លែងផ្កាព្រៃរីសតណាបាទបាទមានកន្លែងនិយាយទៅកន្លែងនេះមានវិញច្រើនវិញសម្រាប់ថតរូបច្រើនបើអ្នកដែលប្រកែថតរូបថតអីបាទនៅតែនេះគឺថាច្រើនបាទមានគ្រប់កន្លែងស្ទាយថតផ្សេងផ្សេងគ្នាមកណាបាទនេះពួកម៉ាក់នេះវាលហំវាលនេះមកហើយកន្លែងគេធ្វើអស់ទៅគឺថាស្អាតលក្ខណៈធម្មជាតិបងបាទថាលក្ខណៈធម្មជាតិបែបធម្មជាតិបងណាបាទនេះប៉ាក្មេងក៏ឈូមើលទៅអូនេះបាទហេធូគឺថាមិនតនេតអីទេគឺថាទៅមកទាំងអស់នេះគឺចាប់រូបភាពគឺថាហេធូតែចាប់ហើយបន្ទាប់ចេញផ្កាបរិសុទ្ធមកយើងក៏មកកន្លែងគេហៅថាអានេះស្ទឹងអ៊ូដាស្អីគេនេះផ្លេចតបាត់ហើយនេះអូទឹកធ្លាក់ថ្មដានេះហើយទឹកធ្លាក់ថ្មដាហ្នឹងឯងបាទទឹកធ្លាក់ថ្មដានេះមកសន្លប់ថ្មីហើយសន្លប់ថ្មីហើយមកចេញមីក្រូចាស់មកឲ្យមករត់ថ្មីហើយបាទហេតុទូក៏មកហែលទឹកហែលអីលេងពេញទៅនឹងឯងមែនណាបាទប៉ុន្តែអាលូកន្លែងហែលទឹកអីថាយើងពាក់ខ្លីពាក់តាលីអ៊ូរត់លេងបានដាក់កៅទៅក៏មិនបានថតបញ្ចូលទេមែនណាបាទនេះបាទជីកទូកគេជួលទូក10000ជី3នាក់កូនលេងមកប្រៅដែរបាទកន្លែងនេះគឺថាតែបើយើងមានចង់ទៅហូបចុកហូបកន្លែងមកស្រួលជាងកន្លែងផ្សេងផ្សេងមកកន្លែងផ្សេងផ្សេងវាមិនសូវមានកន្លែងដាក់ក្រៅកន្លែងគួយហូបស្រួលបាទទៅតែដាក់ទូរិនមកតារះទៀតពីប្រអប់ទៀតនេះបងនេះកន្លែងទឹកធ្លាក់ធម្មតានេះចកាហៅទឹកធ្លាក់
ស្ទឹងទឹកធ្លាក់ថ្មដាចំការទូរីនដូចជាឯងបាទចំណងជើងគេរមណីយដ្ឋាននេះបាទនេះកន្លែងទឹកនេះហេតុចុះមួយទឹកនេះឯងចុះមួយទឹកលេងប៉ុន្តែបានដាក់បញ្ចូលក្នុងរូបភាពហ្នឹងទេបាទថាតើយើងពាកខោខ្លីៗទៅវាខ្លាចផុសទៅខ្លាច Facebook ចាប់ចេះចុះទៅខ្ជិលបាទតើរូបខោមានពេញពេញទៅបាទនេះហើយថតក៏មិនអោយបានឃើញមនុស្សលេងទឹកអីក្រាកក្រាតណាវាឃើញខ្លះខ្លះដែរប៉ុន្តែវាមិនច្រើនមកនេះមកកន្លែងនេះថាស្អាតណាស់បាទនិយាយទៅបើសិនណានៅស៊ឺយើងនៅចិត្តត្រឹមចិត្តទៀសយើង10 20គីឡូសឹងតែត្រេងចង់រងថ្ងៃប្រយតនេះល្ងាចនេះចង់យកនឹងទៅចង់លេងប្រយវាតិចស្រួលបាទតិចស្រួលខ្យល់ហើយហើយចិត្តមុតទឹកបាទនេះចឹងហើយយើងក៏នេះប៉ាក៏បងគุยវាដូចទឹកជ្រោះគេស្អាតដែរមែនណាបាទស្អាតដែរទឹកហូរគ្រប់ប្រាំងគ្រប់ប្រសាមកហើយប៉ណ្ណាថ្មថ្មមកនោះចុះទៅល្អលចុយប្រយវាស្លែកកាន់នោះបាទវាស្លែកកាន់ចុះល្អលដើរដួលដួលបាទនេះគូនឹងតិចគេចុះលេងទឹកឡោះគេមិនតែគេពងអាសាតិចតិចតិចចិនបាទនេះតែគេថាវីដេអូនេះគេថារៀងវែងទេបងមើលកុំបើថាធុញអីអ៊ុះលុងបងថ្មិចអីបើយើងចង់ថតចែកអនុស្សាវរីយ៍បានឃើញគ្រប់កន្លែងហ្នឹងតែមួយកន្លែងថតបន្តិចមួយកន្លែងថតបន្តិចបាទនេះរៀបចំគូខ្ញុំផ្លាស់កៅអីងុយទឹកហ្នឹងបាទថតមួយកន្លែងបន្តិចមួយកន្លែងបន្តិចដើម្បីថាឲ្យតែបានទៅតាយើងថតទៅថ្ងៃទៅចែកអនុស្សាវរីយ៍បើយើងមើលថតវែងនេះផុសកុំងាយតោដែរផុសតឹងទៅហើយសេវាឡូវវាមិនលឿនរហ័សទេបងចឹងផុសរឿងយូរផុសទុកចោលផុសហាមយប់ទុកចោលដើរផុតផុតតាមតាណាបាទបាទអញ្ចឹងថានេះរៀបចំដាក់ត្រេះមកត្រាស់ទៀតបាទតរិនមកត្រាស់ទៀតណាបាទតរិនចាប់ឲ្យមាននំបញ្ចុកមានអីទៀតអញ្ចឹងថាបាទអញ្ចឹងគឺទៅបំណងដើរផងដើរហូបដើរហូបហ្នឹងហើយមកណាបាទនេះដាក់ត្រេន2ប្រអប់ទៀតណាបាទចៃយើងក៏រៀបចំថតរូបថតអីហេតុយកចិត្តអាហ្នឹង style ថតរូបថតអីហ្នឹងហើយបាទបើទៅមិនសូវមានអ្នកជំនាញថតថតឲ្យខ្លួនឯងទេបាទថតខ្លួនឯងទេបាទនេះតើមកទៀតតណាទៀតណាអូនេះមកលេងមកឡូវយើងមកដល់កន្លែងត្រុបចិនបងប្អូនអើយត្រុបចិននេះមនុស្សមកដើរលេងពីឡាននេះថាអស់អស់ដៃអស់ជើងនឹងកន្លែងត្រុបចិនហ្នឹងអញ្ចឹងបងប្អូនគិតមើលតោះនេះចម្ងាយ3គីឡូបាទយើងដើរឆ្លងកាត់គេរត់បើកឡានចូលទេអញ្ចឹងឲ្យប្រពន្ធខ្ញុំហ្នឹងឲ្យពួកម៉ាក់បើកឡានចាំទុកមុនខ្ញុំជាមួយប៉ាក្មេងជាមួយអាកូនក្មេងទុយទុយដើរឆ្លងទៅ3គីឡូមុនដើរមកម៉ោងជើងគិតមើលតោះអស់ដៃអស់ជើងនឹងត្រឹងហ្នឹងស្ពានត្រុបចិនហ្នឹងឯងបាទដើរមកម៉ោងកន្លះដើរមកកន្លះដើរមិនធម្មតាទេ3គីឡូដើរថ្មើរជើងអូនេះលើកទី1ដែលបានដើរបណ្ដាឆ្ងាយមើលទៅចិត្តពីភ្នំមួយទៅភ្នំមួយមើលទៅស្មើត្រឹម1គីឡូអីដើរទៅឆ្ងាយទៅដើរទៅឆ្ងាយលេងអស់ដៃអស់ជើងលេងមិនហ្នឹងបាទម៉ាក់ខ្ញុំក៏រុំរត់ប៉ាខ្ញុំរុំរត់ដល់ឡើយនេះដើរនេះតែដើរតាំងពីភ្លឺរត់អស់យប់មិនធម្មតានេះដើរឆ្លងឆ្លងស្ពាននេះណាពីត្រុបចិននេះណាបាទចម្ងាយ3គីឡូថា3គីឡូប៉ុន្តែថាស្មើដូចចង់លើស3គីឡូបងឯតោញ៉ាំតែសុបាយថាចេញក្បាលតំបងដល់ឆ្លងក្បាលតំបងសុបាយលូតហក់ឈីឈីងថាណាបាទរត់លេងទៅទៅសុបាយហ៎ដល់ពេលដើរទៅយូរទៅឆ្ងាយទៅយូរទៅឆ្ងាយទៅអស់ដៃអស់ជើងមកបាត់អស់ដៃអស់ជើងបាទនេះចេញក្បាលតំបងទៅរត់លេងសុបាយអូសុបាយងន់តែបានសោកដើរឈ្លោះជីតម៉ូតូជីតឡានអញ្ចឹងទៅយើងពាក្យចឹងជីតម៉ូតូប្រយមិនថាត្រឹម2 300ម៉ែត្រក៏ចាប់ម៉ូតូចាប់ម៉ូតូជីដែរបាទមិនសូវដើរដែរបងប្អូនទាំងអស់គ្នាក៏ដូចតែខ្ញុំដែរបាទពាក្យចឹងថាចេញត្រែត្រង់គឺថាចាប់ម៉ូតូជីដែរមិនទៅដែរបានដើរបានដើរមានថាសុបាយដែរណាបើឆ្លាស់ខ្លួនណាក៏ប៉ុន្តែវាដើរតែគាត់ថាបើដើរទឹមតែ1គីឡូក៏ឲ្យបកវិញសុបាយដែរនេះដើរទៅម៉ាបងប្អូនមើលតោះនេះហ្នឹងនេះវាចង់នៅលើនេះគេឲ្យឡានបោនេះមើលចង់ប្រេះប្រេះទំនប់នេះធំមកមនុស្សធ្វើអស់រាប់លានដុល្លារទំនប់នេះធំមកខាន់ទឹកទឹកម៉ាទឹកអីយ៉ាងមួយយ៉ាងមិនទាន់ឃើញទឹកទឹកឃើញអីយ៉ាងមួយដើរទៅឆ្ងាយទៅឆ្ងាយទៅហ្នឹងទៅដល់ឡាបងប្អូនមើលទៅដើរឡើងពីពីដល់ភ្លឺច្បាស់ឡើងលងត្រលងតោមកលងត្រលងតោដល់យប់រត់ដល់ឆ្លងនេះម្ដងឲ្យដំណងធំមករត់ដំណងធំស្មានថាផុតដល់នៅលើប្រមាណចង់1គីឡូទៀតមូដើរដើរឡើង
ដល់ទុនដល់ទុនជើងអស់បាទប៉ាម៉ាក់គាត់ថាគិតខុសណាស្មារតីចិត្តខំដល់ឆ្លងហើយឲ្យឡានចាំឯមុខនោះឡានបើវាចាំមុខទទួលឯមុខអស់ដល់សារគេមកឲ្យបើកឡានឆ្លងមកបើជិះដល់បកក្រោយវិញណា3គីឡូបកទៅវិញ100ណេសុចទៅឡានបើកទៅមុខនេះសំណងមួយនេះខ្លាញ់បិទបើកទឹក3 4ប្លោះអញ្ចឹងទៅវាទឹកធំអត់ទឹកធំខ្យល់បកទឹកមកខាងលើនឹងវឹបវឹបដូចទឹកសមុទ្រចឹងបាទនេះមើលដើរតាំងពីនេះឡើយចាប់លងឹតប្រើប្រើណាលងឹតប្រើប្រើហើយដើរដល់ឡើងភ្លើងភ្លើងភ្លឺណាដើរដល់ឡើងភ្លើងភ្លឺបាទធម្មតានេះដើរ3គីឡូដីណាបាទនេះលងឹតបាត់ហើយលងឹតបាត់ហើយនិយាយទៅមកទៅដើរលេងនេះគេថាអត់មានហត់នឹងអីហត់នឹងដើរឆ្លងទ្រុបចិនហ្នឹងហ្មងចង់ឆ្លងសាក់មើលមកចង់ឆ្លងសាក់មើលម៉ែដើរមកម៉ងកន្លះបងប្អូនគិតមើលទៅនេះចម្ងាយ3គីឡូដីដើរមកម៉ងកន្លះយើងមិនដើរប្រទានដើរលេងដើរលេងតែវាអស់ដៃអស់ជើងអស់ដៃអស់ជើងនេះឥឡូវរាំងឡើងអីចេញមកទៀតវិញអានេះប៉ុនខ្ញុំបើកមកប៉ុនខ្ញុំក៏ចានអាញ់800 800មានអីមកទៀតវិញមកផ្លេតបានតឡាំងឡានលឺថងកស៊ូឲ្យប្រយប្រវាយវេឲ្យមកទៀតវិញមកផ្លេតមកម៉ងកន្លះ2ម៉ោងដល់ទៀតបាត់2នោះម៉ោងបាទពីស្ដៅមកមិនដល់2ម៉ោងទេ1ម៉ោងជាងចិត2ម៉ោងហ្នឹងពីស្ដៅមកដល់ទៀតជើកប្រយដល់ទៀតហើយអូបានដល់ទៀតអអមែនទេប្រយបាទហើយម៉ោងនេះ6វ៉ាន់ចុះឲ្យរៀបចំឡាយវីដេអូបងប្អូនមើលនេះបាទឥឡូវនេះរូបថតសន្លឹកយើងថតខ្លះខ្លះបាទមិនដាក់ទៅទាំងអស់នេះបងវាច្រើនវាវែងពេកទៅដាក់ទៅខ្លះខ្លះបងប្អូនហ្នឹងណាបាទនេះទុកគ្រាន់តែយើងឲ្យថាអនាគតទៅយើងបានមើលរូបភាពយើងនេះអូហើយទូចុះលេងទឹកហើយបាទនេះចឹងគេថារូបភាពទុកគ្រាន់តែអនុស្សាវរីយ៍ទៅឲ្យ420ឆ្នាំនេះយើងបានមើលតាមនឹងទៅក៏ឃើញរូបភាពយើងថាយើងបានទៅលេងណាណីខ្លះមកណាបាទនេះបាទរូបថតនេះទុកលេងទឹកលេងអីមិញចុះលេងសប្បាយដែរមកណាបាទតិចលហំរត់ទឹកដូចទឹកជ្រោះចឹងបាទដូចទឹកជ្រោះចឹងមើលបាទទឹកវាហូរមកវាតិចលហំណានេះនេះអាងទឹកកន្លែងការប្រៃរីសតបាទនេះចឹងរូបភាពខ្លះខ្លះហ្នឹងឯងទុកគ្រាន់ទៅជាអនុស្សាវរីយ៍ទៅថ្ងៃមុខបាទគ្រាន់បានមើលមកណាបាទនេះបងប្អូនបានដើរលេងណានេះថតទៅថតទុកផុសក្នុង Facebook ទៅបាទក្រែងចាស់ទៅជាងបានមើលរូបយើងថានៅក្មេងពេលយើងបានដើរកសាងអនុស្សាវរីយ៍ទៅខាងណាទៅខាងណាខ្លះចាបាទនេះហើយរូបសំណឹកបាទនេះកំពុងថាអធិប្បាយម៉ោង10ជាងមក10ជាងមកនេះបាទនេះចឹងថាមានតែប៉ុណ្្នេះវីដេអូបាទអរគុណច្រើនបាទ